អនុញ្ញាតគោរពជំរាបសួរប្រិយមិត្តទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ Channel សទ្ធិកាខេអទូរវល់ការងារសិល្បៈតៃតាន់ច័ន្ទសីមាតស៊ូរហូតរៀនបញ្ចប់បរិញ្ញាបត្រជំនាញនេះយ៉ាងជោគជ័យចាសមហាជនអ្នកគាំទ្រសរសើរតែបានជ្រាបរួចមកហើយអំពីតារាចម្រៀងស្រីតាន់ច័ន្ទសីមាដែលជាអតីតបេក្ខភាពប្រឡងកម្មវិធី The Voice Cambodia រដូវកាលទី2ចាសត្បិតដែរមិនទទួលបាននៅពាននៅក្នុងការប្រឡងកម្មវិធីនោះពិតមែនប៉ុន្តែបេក្ខភាពរូបនេះគឺជាបេក្ខភាពមួយរូបដ៏លេចធ្លោនិងមានសមត្ថភាពខ្ពស់និងបានមានអ្នកគាំទ្រស្រឡាញ់យ៉ាងខ្លាំងពីមហាជនបើគិតមកដល់ពេលនេះកញ្ញាតាន់ច័ន្ទសីមាបានក្លាយជាតារាចម្រៀងវ័យក្មេងដ៏ល្បីប្រចាំផលិតកម្ម Galaxy Navatra ដែលនាងហាក់កំពុងតែមានសន្ទុះនៃការគាំទ្រយ៉ាងខ្លាំងពីស្រទាប់មហាជននិងបទចម្រៀងដ៏ថ្មីថ្មីរបស់នាងសិតសង់តែផ្ទុះការគាំទ្រមិនត្រឹមតែជាតារាស្រីដ៏មានប្រជាប្រិយភាពនៅក្នុងប្រទេសកម្ពុជាប៉ុណ្ណោះទេបើងាកទៅមើលការសិក្សាតារាស្រីរូបនេះវិញក៏មិនធម្មតាដែរតួយ៉ាងនៅថ្ងៃទី31ខែតុលាឆ្នាំ2022នេះស្រាប់តែតាន់ច័ន្ទសីមាក៏បានបង្ហោះចារូបភាពស្លៀកពាក់ជាការទទួលសញ្ញាបត្រចាដែររូបនាងត្រូវបានទទួលសញ្ញាបត្រគឺនៅថ្ងៃទី1វិច្ឆិកាឆ្នាំ2022នេះផងដែរតារាចម្រៀងស្រីតាន់ច័ន្ទសីមាក៏បានបញ្ចប់បរិញ្ញាបត្រនៅជំនាញសេដ្ឋកិច្ចពីសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចចាទន្ទឹមនឹងឃើញភាពជោគជ័យទាំងវិស័យសិល្បៈនិងការសិក្សាផងនោះក៏បានធ្វើឲ្យមហាជនមានសេចក្តីរំភើបនិងចូលទៅបញ្ចេញមតិអបអរដល់តារាស្រីស្រស់រូបនេះព្រមព្រៀងនៅលើបណ្ដាញសង្គម Facebook ផងដែរចាប្រិមិត្តព័ត៌មានមួយនេះក៏បានបញ្ចប់ប្រសិនបើប្រិមិត្តពេញចិត្តសូមធ្វើការចុច Like និងចុច Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតខណៈនេះដែរនាងខ្ញុំក៏សូមអរគុណសូមគោរពលា